ទី1យើងមើលឲ្យឃើញថាវត្ថុធាតុដើមយើងទី2យើងមើលពីទំហំ market យើងមើលពីការប្រកួតប្រជែងទី3យើងមើលតម្លៃដើមគេអញ្ចឹងយើងអាចប្រកួតមួយគេបាន100%។យើងមិនអាចហាមឃាត់គេបានទេរឿងនាំចូលនៅតែនាំចូលប៉ុន្តែខ្ញុំនៅតែផ្ដល់ជាគំនិតខ្លះដល់បងប្អូនពុកម៉ែបងប្អូនទាំងអស់ដែលគាត់តែងតែទាមទារសំណូមពរដល់ប្រជាពលរដ្ឋធ្វើម៉េចដើម្បីជួយគ្រប់គ្រងនៅសហគ្រិនខ្មែរជាពិសេសអាកន្លែងកែច្នៃខ្មែរសិប្បកម្មខ្មែរទាំងអស់ហ្នឹងអញ្ចឹងខ្ញុំឲ្យយើងគិតមើលឃើញរបស់3តែធំហ្នឹងរបស់ទី1យើងត្រូវទទួលស្គាល់ថារបស់ហ្នឹង market វាប៉ុណ្ណាសិនតើទំហំទីផ្សារវាប៉ុណ្ណាហើយបើទីផ្សារធំបើយើងទៅធ្វើគ្រឿងចក្រដែលវានៅក្នុងគេហៅ traditional គេហៅបុរាណខ្ញុំថាយើងមិនអាចប្រកួតមួយគេបានទេវាធ្វើឲ្យតម្លៃដើមយើងខ្ពស់អញ្ចឹងយើងត្រូវមើលឃើញទីផ្សារហើយយើងមើលឃើញពីបច្ចេកវិទ្យាហើយយើងមើលឃើញពីវត្ថុធាតុដើមយើងអញ្ចឹងទាំង3ហ្នឹងដែលសំខាន់ឧទាហរណ៍វត្ថុធាតុដើមយើងល្អរបស់ខ្លួនយើងខ្ញុំគិតថាអាហ្នឹងយើងវិនិយោគលុយប្រហែលជាមិនសូវច្រើនទេឧទាហរណ៍ដូចវិស័យស្រូវអង្ករកសិកម្មដំឡូងមីយើងអត់សូវវិនិយោគច្រើនទេដោយសារគេពឹងដង្ហើមពីយើងដែរគេត្រូវការនាំវត្ថុធាតុដើមពីយើងទៅអញ្ចឹងបើយើងនាំគ្នាពង្រឹងសមត្ថភាពការកែច្នៃយើងឲ្យខ្លាំងប៉ុន្តែយើងត្រូវមានវិន័យមួយខ្ពស់វិន័យខ្ពស់ធម្មតាការរកស៊ីដូចថ្ងៃហ្នឹងអញ្ចឹងមិនមែនមានន័យថាជីបម៉ងមក invest លើវិស័យម្ហូបអាហារហ្នឹងចំណេញលុយច្រើនអត់មានទេប៉ុន្តែយើងត្រូវតាំងចិត្តថាការដាក់វិនិយោគនេះវា long term ដល់ long term វាមិនអាចយើងចំណេញមតែប្រជាជនទទួលស្គាល់ម៉ាកយីហោស្គាល់គុណភាពនឹងបានចាប់ផ្ដើមគាត់ទិញប៉ុន្តែអាតម្លៃដើមយើងនេះអា fix cost យើងវាមិនទាន់ធ្លាក់ទេហេតុអីដោយសារគេគេផលិតមុនយើងមកយូរហើយប៉ុន្តែយើងធ្វើទៅធ្វើទៅវាចាប់ផ្ដើមគេទទួលស្គាល់វាធ្វើអាតម្លៃដើមយើងទៀបទៅទៀបទៅអញ្ចឹងកន្លែងហ្នឹងដូចមិញកន្លែងកែច្នៃអញ្ចឹងបើគាត់ធ្វើហើយគាត់អត់ទៅគិតច្បាស់លាស់បែរជាឃើញចំណេញតិចតួចបោះបង់ដល់បោះបង់នេះអាពេលដែលយើងធ្វើវានេះធ្វើដំបូងវាមិនទាន់សូវត្រូវទេដល់ធ្វើយូរយើងចេះតែស្រាវជ្រាវទៅធ្វើអាតម្លៃដើមយើងកាន់តែទៀបទៅទៀបទៅអញ្ចឹងបានខ្ញុំបញ្ជាក់កន្លែងនេះឡើងវិញហេតុអីជីបម៉ុងអាចពង្រីកវិពហុពាណិជ្ជកម្មអាចធ្វើឲ្យមានគ្រឿងចក្រគ្រប់កន្លែងគ្រឿងចក្រមិនមែននៅហ្នឹងទេនៅកពតផងខេត្តកណ្ដាលផងនៅគ្រប់កន្លែងប៉ុន្តែដោយសារគ្រឿងចក្រហ្នឹងដោយសារយើងបបពិសោធន៍យើងរាប់រយឆ្នាំយើងធ្វើ10ជាងឆ្នាំប៉ុន្តែអ្វីដែលយើងផ្គុំគ្នាទៅមានរាប់រយឆ្នាំអញ្ចឹងធ្វើឲ្យយើងដឹងច្បាស់ក្នុងអាវិស័យហ្នឹងបានយើងមើលឃើញថាបើយើងធ្វើទៅហើយគ្រឿងចក្រដែលយើងទិញហ្នឹងយើងទៅមើលគេហៅ benchmark ពីតំបន់អាស៊ីយើងមើល benchmark ពិភពលោកហ្នឹង benchmark យើងប្រៀបធៀបតើអ្នកដែលផលិត120ឆ្នាំមុននិងអ្នកផលិតឥឡូវហ្នឹងគាត់ប្រើស្អីគេខ្លះយើងស្គាល់ច្បាស់ដូចនឹងបាតដៃយើងអញ្ចឹងដល់យើងស្គាល់ច្បាស់បានយើងសម្រេចថាបើខ្ញុំចង់ឲ្យតម្លៃដើមខ្ញុំល្អខ្ញុំត្រូវទិញគ្រឿងចក្រប្រភេទនេះដើម្បីយើងអាចលក់តម្លៃហ្នឹងប្រកួតអញ្ចឹងបានប្រជាជនយើងមួយចំនួនគាត់ចេះឆ្ងល់ថាហេតុអីទឹកសុទ្ធក្រុមហ៊ុនកម្ពុជាផលិតមកល្អគុណភាពខ្ពស់ហើយតម្លៃអត់ថ្លៃដោយសារអាតម្លៃរោងចក្រទំនើបហ្នឹងវាធ្វើឲ្យតម្លៃដើមវាទាបដូចគ្រឿងចក្រពីមុនណាផលិតក្នុងមួយ1ម៉ោងតែ20000ទេដល់គ្រឿងចក្រឥឡូវគេអភិវឌ្ឍគេហៅនវានុវត្តន៍ហ្នឹងឡើងដល់70000អញ្ចឹងអា70000ហ្នឹងវាធ្វើឲ្យតម្លៃដើមវាទាបជាងមុនអញ្ចឹងយើងអាចលក់ដល់អ្នកប្រើប្រាស់អត់មាន waste អត់មាន waste បានហើយយើងលក់ឲ្យគាត់ហ្នឹងគឺគាត់ទិញហ្នឹងខ្លាញ់សុតហ្មងពេលមុនគាត់ទិញអា20000ទិញអាតម្លៃមុនវាតម្លៃខ្លាញ់ដល់អញ្ចឹងមានតម្លៃថ្លៃដែរយើងឃើញអាក្រោយតម្លៃមួយល្អអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនយើងទាំងអស់ដែលប្រជារដ្ឋយើងត្រូវមើលឲ្យឃើញ vision មួយច្បាស់លាស់បើយើងចង់ប្រកួតមួយគេត្រូវមើលឃើញថាស្អីដែលយើងប្រកួតមួយគេបានបើយើងប្រកួតមួយគេអត់បានយើងចេះតែធ្វើតម្លៃដើមយើងខ្ពស់ពេកអ្នកប្រើប្រាស់យើងប្រជាជនយើងមិនមែនគាត់ទៅរកលុយបានលឹះលប់ណាគាត់មានកម្រិតរបស់គាត់ដែរអញ្ចឹងត្រូវការឲ្យយើងនឹងស្វែងយល់ឲ្យច្បាស់អញ្ចឹងបានអ្វីដែលជីបម៉ុងធ្វើមកភាគច្រើនយើងសិក្សាលម្អិតកន្លែងនឹងខ្លាំងមែនតើសូម្បីតែទឹកភេសជ្ជៈស្រាបៀរស្អីហ្នឹងយើងគិតគូរឡើងមកចប់មក យើងធ្វើម៉េចអញ្ចឹងអញ្ចឹងដូចថ្ងៃហ្នឹងអញ្ចឹងប៉ុន្តែបើយើងហ៊ានវិនិយោគទុនប្រហែលជាខ្ទង់20លានទៅ30លានខ្ញុំហ៊ានធានាថាទឹកដោះគោដែលចេញទៅនឹងតែកាហ្វេហ្នឹងมันអាចតម្លៃលក់បានល្អទេมันអាចលក់តម្លៃពិសេសជូនអត់អ្នកប្រើប្រាស់បានទេមែនលក់បានដោយសារគ្រឿងចាក់ភ្លើងដែលវាស៊ីនេះភ្លើងផងចំណាយមនុស្សផងវាតិចពេក menu ច្រើនប្រសេះវាយូរពេកអញ្ចឹងវាធ្វើឲ្យតម្លៃដើមខ្ពស់ដល់តម្លៃដើមខ្ពស់យើងទៅប្រកួតមួយគេគេនាំចូលយើងមិនឈ្នះគេហ៎អញ្ចឹងបានពេលដែលជីបម៉ងចាប់ផ្ដើមធ្វើអីមួយរបស់ហ្នឹងភាគច្រើនអាការនាំជឿសឹងទាំងសល់តែ1%ឧទាហរណ៍វិស័យស៊ីម៉ង់ឥឡូវសឹងតែ0ហើយបើវិស័យភេសជ្ជៈសឹង0ទៀតបើវិស័យក្បឿងទៅចង់0ដែរអត់មានមកនាំចូលដោយសារយើងយល់ច្បាស់ពីអាហ្នឹងអញ្ចឹងខ្ញុំចេះតែនៅអញ្ចឹងបានខ្ញុំទៅដើរជួបបងប្អូនយើងដែលគាត់សួរខ្ញុំថាធ្វើម៉េចដើម្បីបានយើងមិនអាចទៅមើលសម័យសម័យឃើញនៅយើងចង់ឲ្យប្រជាគាត់យើងស្រឡាញ់យើងអត់មើលឃើញ long term អាហ្នឹងទៅរួចទេអញ្ចឹងកន្លែងនេះមួយខ្ញុំចង់បញ្ជាក់ថាទី1យើងមើលឲ្យឃើញថាវត្ថុធាតុដើមយើងទី2យើងមើលពីទំហំ market យើងមើលពីការប្រកួតប្រជែងទី3យើងមើលតម្លៃដើមគេអញ្ចឹងយើងអាចប្រកួតមួយគេបាន100%។